Just get our work. Look at the outside look like. The go បងប្អូនជំរាបសួរបាទខ្ញុំទៅចេញពីធ្វើការតាមពិតថ្ងៃនេះខ្ញុំចេញមុនម៉ោងពីព្រោះអត់មានការងារធ្វើហើយទឹកកកធ្លាក់ផងបាទបានខ្ញុំចេញមុនម៉ោងបានដល់មកដល់ឡានអ្នកមើលឡានទឹមចាប់ដាក់ប្រាំធ្លាក់បាទទឹមចាប់ប្រាំធ្លាក់នេះធ្លាក់មកហើយកកសងសទឹកកកបាទជំរាបបងប្អូនដែលនៅស្រុកមិនដែលឃើញទឹកកកជាពិសេសស្រុកខ្មែរបាទខ្ញុំមកលោកយកឲ្យទឹកកកយេអូខេចាំជួបគ្នាប្រហែលជាឡានទឹកកកគ្រប់ចិត្តបើយើងថ្ងៃនេះក្រុមហ៊ុនខ្ញុំមនុស្សតិចដែលធ្វើការប៉ិនពួកខ្ញុំធ្វើការខាងឃ្លាំងនេះឡានមកជួននៅវ៉ាន់អញ្ចឹងណាបានគេឲ្យធ្វើបាទនេះម៉ោងទឹក7ប្រហែលនាទីទេបាទឃើញប៉ិនល្ងាចបាទស្រុកខ្ញុំនៅរដ្ឋ Michigan ណាបាទសហរដ្ឋអាមេរិកបាទ again ជំរាបសួរដល់បងប្អូនទាំងអស់ជាទីនឹករលឹកនិងជាទីរាប់អានពីចម្ងាយបាទខ្ញុំថតនេះគឺបំណងឲ្យបងប្អូនដែលនៅស្រុកដែលគ្មានទឹកកកមើលបាទ Hey family and friends, sorry I speak Khmer but try to take the picture a snowstorm and so to the people my country in particular Cambodia for them to see what snow like here and this only start with the got you can make cái là hành hè có chẳng á chồng mà chụp đẹp đi chụp này lấy cái chết bà stop kia từនេះឡានខ្ញុំតូចទៅប៉ុន្តែគឺកង់ទាំង4វិលបាទកង់ទាំង4វិលហ្នឹងមកជួយជួយរយខៃមិញខ្ញុំនិយាយរឿងចាប់អារម្មណ៍រឿងពេលបលឡានហើយមានឡានគេមកពីក្រោយ2 3ដែរអត់ឲ្យចូលផ្ទះមានមួយនៅ
ម្ដងខ្ញុំនៅចាំពេលណារីថាភ្លៀងខ្លាំងអីចឹងអូសប្បាយមែនទែនការនៅស្រុកខ្មែរពេលធ្លាក់ភ្លើងធ្លាក់តកភ្លៀងធ្លាក់ព្រើអូក្មេងៗយកផ្តិលមួយដើររឹសហើយឡើងទឹកញ៉ាំយ៉ាងណាមិញបាទខ្ញុំសប្បាយចិត្តបាទនឹងថតចែកជូនបងប្អូននិងប្រិយមិត្តបានឃើញពីស្រុកសហរដ្ឋអាមេរិកនេះបាទខ្ញុំថាបើអស់មិនអស់ចាយព្រោះវាយប់ល្ងាចទេប៉ុន្តែក៏នៅតែពិសេសណាស់ឲ្យដឹងពីជីវភាពខ្លះដែលខ្ញុំចេញនេះគិតជាផ្លូវចេញពីធ្វើការបាទផ្លូវចេញធ្វើការហើយពេលយប់បាទហើយនៅតាមជួរតាមផ្លូវហ្នឹងមិនមែនព្រៃទេតែឃើញដើមឈើហ្នឹងជាព្រៃឈើហ្នឹងតែសិតតែផ្ទះភូមិផងរបស់អ្នកស្រុកបាទស្រុកអាមេរិកនេះសម្បូរដើមឈើណាបាទគឺគេបកកែថាមានផ្ទះសម្បែងហើយគេមានដើមឈើហើយគេមានកន្លែងសួនឈានអីចឹងណាបាទប៉ុន្តែដើមឈើសម្បូរមានខ្ញុំទៅឃើញនៅស្រុកគេអ្នកមានគឺសិតតែផ្ទះធំអត់មានដើមឈើនៅខុសសាឡាប់ខ្ញុំយន្តសង្កត់កើតក្នុងវិលមុខធ្លាក់មកហើយខ្យល់វិលខ្ញុំមើលអែលឃើញវិលមុខបាទវិលមុខតែសំណាងដែរមានឡានមួយគេប្រើគេនៅពីក្រោយខ្ញុំគេដឹងថាខ្ញុំបោយឺតមែនតើហើយគេចាប់ផ្ដើមទៅមុនខ្ញុំហើយខ្ញុំក៏តាមគេហ្នឹងប្រហែលជា5-6ឆ្នាំនេះបាទមិនអីទេហើយឃើញតែកកច្រើនណាស់តែមិនដូចជាអត់ទេនេះនៅសងខាងផ្លូវហ្នឹងសិតតែមានផ្ទះគេហើយនៅខាងមុខខ្ញុំហ្នឹងមានសាលារៀនច្រើនសិតកង់ទាំង4វិលគេហៅ 4 wheel drive ណាបាទឡានខ្ញុំតូចទេមិនធំទេប៉ុន្តែ 4 wheel drive គឺស្រួលខ្ញុំរត់ Michigan
West Michigan ខាងលិចបាទកន្លែងខ្ញុំធ្វើការភូមិគេឈ្មោះ Hudsonville កន្លែងខ្ញុំរស់នៅភូមិឈ្មោះ Jenison បាទចម្ងាយប្រហែលជា10 ម៉ាយពីផ្ទះខ្ញុំទៅកន្លែងធ្វើការខាងប្រពន្ធខ្ញុំប្រហែលជា20 ម៉ាយទៅមកលបឿនខ្ញុំទៅ25 ម៉ាយក្នុង1 ម៉ោងទេប៉ុន្តែផ្លូវនេះគេឲ្យយើងបើកបរដល់45 ម៉ាយក្នុងអាស្រ័យទៅលើមានកោមានហ៊ានបរលើដល់ប៉ុណ្ណឹងដើម្បីរក្សាសន្តិសុខណាប៉ុន្តែសំណាងដែលខ្ញុំជម្រាបយើងអត់មានអ្នកបើកបរច្រើនណាគឺពួកគេដឹងថាចេញចំណាំឲ្យគ្រោះថ្នាក់តែគេនៅផ្ទះបាទញ៉ាំណាមិញខ្ញុំចាត់ទុកជាសំណាងក្នុងការប្រកាសប្រាប់យើងគេឲ្យយើងគេថានឹងមានខ្យល់ខ្លាំងហើយគេខ្លាចយើងមើលអត់ឃើញបាទឲ្យនៅផ្ទះណាបាទហើយខ្ញុំព្រួយកន្លែងហ្នឹងឯងប៉ុន្តែសំណាងដែរទៅចេញមកអត់មានខ្យល់អត់មានខ្យល់ទេខ្ញុំសប្បាយចិត្តបាទជាសំណាងបាទបាត់ពីបាត់ទៅដល់គេហៅឋានរបស់ខ្ញុំគេនិយាយខ្ញុំទៅកន្លែងនេះចិត្តទៅខ្ញុំចង់ឲ្យដឹងពីដំណើរពីកន្លែងខ្ញុំមកធ្វើការមកដល់ផ្ទះតែម្ដងហើយខ្ញុំអត់ចង់ប៉ះប៉ុន្តែខ្ញុំជាថតខ្ញុំគ្មានគម្រោងទេបើយើណាដូច្នេះបានជាខ្ញុំអត់មានយក remote control ទេដាក់តាមខ្លួនឲ្យតែបានរូបភាពផលិតទុកចែកជូនបងប្អូនប្រិយមិត្តរបស់គេបានឃើញបានហើយសូមទោសណាបានលឺសំឡេងខ្ញុំទេបានខ្ញុំឲ្យឃើញខ្ញុំម្ដងខ្ញុំឲ្យឃើញម្ដងដែរណាប៉ុន្តែឃើញខ្ញុំច្រើននៅក្នុងជាមួយប្រពន្ធខ្ញុំណាបាទសូមទោសហើយនិយាយលបាំងអីនឹកស្រុកទេសយើងតើខ្ញុំខានទៅស្រុកយើងតាំងពីចេញមកនោះពីឆ្នាំ79មកហ្នឹងដល់នៅឆ្នាំ81ពេលនៅជនភៀសខ្លួននៅខេត្តដែរលើកមុនខ្ញុំទៅដល់ស្រុកទៅលេងស្រុកយើងនោះពីឆ្នាំ2002ឥឡូវហ្នឹងបាទនឹកស្រុកយើងគិតគម្រោងចង់ទៅបែរឆ្នាំនេះចាំមើលណាឆ្នាំនេះឬក៏ឆ្នាំក្រោយបាទខ្ញុំមកទៅនឹងបានជួបបងប្អូនទាំងអស់មីងទាំងអស់ដែលនៅស្រុកយើងសាជាថ្មីបាទពិសេសបងប្រុសខ្ញុំក៏កាត់ចាស់ដែរហើយនឹកក៏ទៅជួបគាត់ដែរបាទជិតដល់ផ្ទះខ្ញុំហើយខ្ញុំអត់តន់ដកចេញទៅជាពេកចេះតាមដំណើរខ្ញុំដល់ spring ដែរមិនដកខ្ញុំបានបាទនេះកោដល់ស្បាយចិត្តគឺថាបានរកផ្ទះដែរសុខភាពបាទគឺមានខ្លាចតែគ្រោះថ្នាក់ដែរឡានចាំជួបគ្នា
ជួបគ្នាថ្ងៃស្អែកទៀតបាទខ្ញុំមើលខ្ញុំចងក្រងជាវីដេអូនេះបានល្អសូមជូនបងប្អូនយើងមើលអូខេជម្រាបលាជួបគ្នាលើក្រោយ